ហ៊ានថៃងាប់តិចមែនបងប្អូនខ្ញុំនិយាយនេះការពិតណាបងប្អូនហើយស្ដាប់ខ្ញុំឲ្យចប់បាទហើយខ្ញុំក៏ដឹងច្បាស់ផងដែរបាទវាពិតប្រកបតែហ៊ានថៃវាងាប់តិចមែនតើបាទបើចេញតាមទួលលេខដែលវាផ្សាយណាក្នុងបណ្ដាញសង្គមព័ត៌មានទូទាស់វាធំធំណាពី17នាក់20នាក់ទៅ30នាក់ទេតែហ៊ានថៃដែលវាស្លាប់ពិតប្រកបបាទមាត់វាអត់ចេះកុហកទេពិតប្រកប ហើយតាហ៊ានថៃរបស់វាដែលស្លាប់20 30នាក់នេះគឺជាពួកអាតាហ៊ានដែលបកាយ2បកាយ3បកាយ4ហ្នឹងណាបាទអាមេមេអំណាចអំណាចរបស់វាគឺស្លាប់បាទ20ទៅ30នាក់នឹងឯងតួលេខរបស់វាពិតប្រកបប៉ុន្តែអារៃរងអាអត់បកាយអត់មានបកាយនោះមិនបាច់រាប់ទេវារាប់អត់ចាញ់ផងវារាប់លែងកើតហើយព្រោះវាច្រើនពេកបាទគ្រាន់តែប្រមូលមកប្រមូលមិនអស់ផងអាចចូលក្នុងព្រៃក៏នៅក្នុងព្រៃផងហើយវានិយាយនឹងវាចង់ចង់និយាយថាវានិយាយនឹងមានន័យថាតាហ៊ានថៃរបស់វាងាប់ប៉ុណ្ណឹងសិតតែមេមេវាទេ ហើយងាប់នឹងតាហ៊ានខ្មែរសរិននឹងគឺច្រើនបំផុត បាទតួរលេខភាគរយគឺច្រើនផុត ហើយចង់ផ្ដាំទៅ ខ្មែរសរិនណាហើយស្ដាប់ភាសាខ្មែរដូចគ្នាបានទេណាគួរតែមានខួរក្បាលពិចារណាតិចទៅណាសំបីបន្ទោះអាវុធវគ្គមួយណាវានិយាយថាតាហ៊ានថៃរបស់វាស្លាប់តិចតាហ៊ានខ្មែរស្លាប់ច្រើនគេនិយាយចាក់ប៉ុណ្្នឹងហើយដល់យើងមិនដឹងទៀតខួរក្បាលអត់អត់អត់គិតពិចារណាទៀតបាទព្រោះខ្មែរនឹងខ្មែរសរិនខ្មែរអស់លោកឯងហ្នឹងឯងពួកឯងគួរតែយល់គួរតែពិចារណាហើយទៅមើលមើលតាហ៊ានវាណាដែលបកាយ2បកាយ3វាហែលំលាយមេនត្រឹមត្រូវណាបាទហើយមើលតាហ៊ានដែលសរិនពួកអាខ្មែរសៀមពួកឯងមើលបាទណាស្លាប់ហើយណាវាដាក់មឈូសរដែតដូចគេចាក់សំងដែលធ្វើមង្គលរបងទៅដិតគ្នាហើយលើកដាក់លើកដាក់លើកដាក់អត់ខ្វល់ទេអាអាមានហើយអាចអានៅក្នុងព្រៃទៀតណាហេតុអីបានវានិយាយថាតាហ៊ានវាងាប់ប៉ុណ្ណោះវាលែងរាប់ហើយអាអាទូចតាចវាវាខ្ជិលរាប់ហើយវាច្រើនពេករាប់ក៏រាប់មិនចាញ់ដែរបាទចិត្តលាក់បាំងទៅប៉ុណ្ណឹងអត់មានខួរពិចារណាទេអត់មានការគិតពិចារណាទេបាទណាអីកុំថាណាខ្មែរយើងពីមុនមកឆ្លាតណាស់សុភាពណាស់ល្អណាស់អានេះគេនិយាយមកដោយសារអីបាទថ្នាក់ដឹកនាំនាំឈួតវាឈួតទាំងអស់ថ្នាក់ដឹកនាំនាំភ្លើវាភ្លើទាំងអស់ឃើញទេសំបីតែខ្មែរខ្មែរសរិនណាធ្លាប់ជាខ្មែរសរិនជាខ្មែរពូជម្បោខ្មែរដល់ឆ្លាតដែរដល់ពេលទៅនៅគេគ្រប់គ្រងពណ៌អាភ្លឺអាល្ងងអាឈួតគ្រប់គ្រងវាឈួតអាទៅទាំងអស់ទៅបាទណាអានឹងដូចគ្នាបាទហើយដូចដូចបើប្រៀបធៀបទៅយើងគួរតែចេះគិតពិចារណាដែរហេតុអីបានថៃចង់ធ្វើសង្គ្រាមឲ្យខ្មែរមកបាញ់ជាមួយខ្មែរព្រោះវាខ្លាចខ្មែរសរិនយើងខាងលើនេះបាទផ្ដាច់ការផ្ដាច់ខ្លួនចូលមកក្នុងខ្មែរវិញអញ្ចឹងវាឲ្យយើងនេះបាញ់គ្នាឲ្យស្អប់គ្នាឲ្យយល់អត់កន្លែងហ្នឹងគួរពិចារណាខ្លះផងហ៎ណាគេឲ្យយើងនេះវាស្អប់គ្នាឲ្យបែកបាក់គ្នាគុំគួនបាញ់កាប់ចាក់គ្នាឯងបាទកុំឲ្យត្រូវរូវគ្នាតែយើងរួមដៃគ្នាអីវាចប់ហើយណាវាងើបងើបក្បាលលែងរួចតែម្ដងតែប៉ុណ្្នឹងហើយថ្នាក់ដឹកនាំពួកឯងនិយាយប៉ុណ្្នឹងឯងអត់យល់បាទគេនិយាយថាស្លាប់តិចប៉ុណ្ណេះប៉ុណ្ណេះចេះតែជឿគេដែរអូអានឹងបាទខ្ញុំមិននឹកថាខ្មែរសរិនណាខ្មែរសរិនបាទខួរក្បាលអន់ដល់ថ្នាក់ហ្នឹងបាទគេដឹកនាំអន់អន់មែនណាអន់មែនបាទសំណាងកើតនៅលើទឹកដីពួកអាចោសៀមលើទឹកដីសរិននោះបាទដែលមានថ្នាក់ដឹកនាំលីលើម្នេះទៅឈួតដែរហ្មងបាទអរគុណច្រើនបាទផ្ដាំទៅសរិនខ្មែរសៀមជាពិសេសបាទចេះគិតខ្លះទៅកុំឲ្យបាត់បង់មនុស្សច្រើនពេកបាទឃើញទេពួកអាសៀមវាវាចង់អស់ចាវាចង់ធ្វើជាអ្នកអំណាចចង់ធ្វើឯងអ្នកខ្លាំងយកទៅហ៊ានមកឲ្យស្លាប់ព្រោះតែចង់បានទឹកដីគេបាទណាបើចុះបើយើងរស់ដូចពីប្រហែល20 30ឆ្នាំមុនកន្លងមកសួរថាវាមានបញ្ហាអីអត់បាទបាទអ្នកឯងក៏មិនបាត់បង់មនុស្សធនធានមនុស្សបាទហើយក៏មិនមានបញ្ហាបាទប្រទេសមួយមួយអត់មានបញ្ហាចាប់ដៃគូរុស្ស៊ីជាមួយគ្នាបានស្រួលហើយមិនចង់ទេបាទចង់ឲ្យគេស្អប់តពូជម្បោចាប់ពីថ្ងៃនេះទៅឯងចាំទៅ។